bà thằng này cứ bàn trời điện trang của xóm bà bọn ốc lê bà này cứ chia xâm nánh tì xám xâm xâm nánh bà ok ta đọc bài chồng đăng thay dưỡng mập mềm បាទនេះបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំបងសំណាញ់ទៀតហើយហើយនេះក៏ជាសំណាញ់ចុងក្រោយដែរបាទសំណាញ់ដបងគឺខ្ញុំមិនផុសនៅវីដេអូដបងដែរខ្ញុំផុសជាប់គ្នាហើយគឺ2 3ថ្ងៃហ្នឹងបាទហើយវីដេអូគឺខ្ញុំទម្លាក់2ថ្ងៃម្ដងឬមួយក៏3ថ្ងៃអញ្ចឹងណាហើយខ្ញុំឲ្យធុញអញ្ចឹងណាសម្រាប់បងប្អូនអរគ្នាធុញហ្នឹងនិយាយថាបែរនេះផុសទៅវីដេអូបងត្រៃឲ្យមានវីដេអូឲ្យប្លែកទេអូខេហើយបើសិនជាបងប្អូនចង់ទស្សនាវីដេអូឲ្យប្លែកបងប្អូនទាំងអស់គ្នាអាចខមមិននៅក្រោមវីដេអូនេះបានបាទហើយកុំភ្លេចជួយចុច Subscribe ហើយក៏ដូចជាចុច Like នេះមួយផងបាទដើម្បីទទួលបានវីដេអូថ្មីទៀតអូខេហើយខ្ញុំនឹងរកវីដេអូថ្មីឬមួយក៏ធ្វើអ្វីដែលប្លែកជូនបងប្អូនអស់គ្នាហើយកុំភ្លេចតាមដានបងប្អូនគ្នាបាទហើយនេះគឺជាសំណាញ់ចុងក្រោយដែលយើងខ្ញុំបងបាទហើយខ្ញុំបងមកតាំងពីព្រឹកដែរហើយដល់ម៉ោងប្រហែលជា7:10ហើយបងតាំងពីម៉ោង7ហើយហើយដោយសារខែនេះគឺជារដូវទឹកស្រកអញ្ចឹងទៅគឺត្រីនៅតាមកលុកកលុកអញ្ចឹងណាហើយវាចូលច្រើនអញ្ចឹងទៅហើយនៅកលុកខ្លះវាអត់មានកលុកខ្លះវាមានយ៉ាងនៅក្នុងវាស្រែអញ្ចឹងហើយកន្លែងខ្លះគឺមានទីឆក់មានកន្លែងច្រើនអញ្ចឹងទៅហើយខ្លះទៀតវាមានបងប្អូនយើងគាត់នេសាទទីខ្លះបាច់ត្រីមកអីចឹងតែបាទហើយឡើយចាំបងទាំងអស់គ្នាបាទតើសំណាញ់នេះគឺបានត្រីប្រមាណបាទតោះគុំលេខតាមដានទាំងអស់គ្នាបងប្អូនអស់គ្នា